តោះជំរាបសួរចែកតាំងជាទីស្រឡាញ់ទាំងអស់គ្នាតោះ comment សរូ99 password in ទៅកាន់ទូដៃប្អូនថ្ងៃនេះសម្រាប់ឆ្នាំទាំង12ជួចឆ្លើយថាថោះរੂមសាញ់មីមេប្រកាយតកលគ្រាន់តែ comment 099អស់លោកអ្នកប្រាថ្នាអីនៅបានសម្រាប់ជោគជ័យដូចសក្តីប្រាថ្នាជាយោមហាសុខាម៉ាលីភូបាទអរគុណចៅចៅជាទីស្រឡាញ់អស់គ្នាបន្តិចទៀតនេះយើងនឹងធ្វើការសែនព្រេនជ្រូកខ្វៃមកគូដែលមានចៅចៅដែលគាត់នៅសហរដ្ឋចាចំនួន2រូបដែលគាត់លក់ដីបានហើយថ្ងៃនេះគាត់បានបង្គោលការងារនេះឲ្យលោកតាដាក់សែនជ្រូកខ្វៃឲ្យគាត់ឆ្លក់ទៀតដែរចៅជួយចាក់ទឹកដាក់ជួយតាតិចមិនគាត់ទឹកធម្មតាតាធ្វើការទឹកទឹកជែកបន្តិចបាទសអកកចៃតាំងណាខមមិន099អ្នកនាងឲ្យជួយ share លោកតាម្នាក់មួយម្នាក់មួយផងចាណាអរគុណចៃតៃចៃឃើញច្បាស់ហើយចៃចៃលឺច្បាស់ហើយចៃចៃថ្ងៃនេះប្រម៉ូសិនពិសេសបាទឆៃសេងហ៊ូបាទយងសកត់ទ្រពហើយលៀបហើយលុយតម្លៃ12ដុល្លារចៃណាបាទតម្លៃ12ដុល្លារថ្ងៃហ្នឹងចៃចៃទិញឆៃសេងហ៊ូដាក់តាមកាបូបដាក់តាមឆ្នាំឆ្នាំជូតជូតរងវកឆ្នាំឆ្លូវឆ្លូវមសាញ់រកាឆ្នាំកាលខាលមមីចឆ្នាំថោះអូមេកុលណាចៃណាបាទ3ឆ្នាំហ្នឹងនៅជាមួយឆ្នាំ1បាទយន់សកត់ទ្រពហើយលៀបហើយលុយបាទខមមិនទាំងអស់គ្នាចឹងណាមកយកលៀបយកជ័យយកហេងខមមិនទាំងអស់គ្នាសែពីដងសេពីគុំនងខ្លួនឯងផងចៃតៃណាបាទខមមិន099ទាំងអស់គ្នាសូនៃស្មៃសូនីស្មៃជំរាបសួរតាបាទជំរាបសួរចៃសេរ៉ាជំរាបសួរតាបាទជំរាបសួរចៃអឺទឹកអប់ស្នែរបស់យើងតិចម្ដងថែម្ដងប្រាប់ក្រុមការងារឲ្យរើទឹកអប់មកផងមកដាក់ប្រសិទ្ធីឲ្យហើយអូនបាទបន្តិចទៀតនេះសាខាលូតាដំបងដៃនៅខាងក្រួយពេតពេតអីអូនពេតលបេងបាទសាខានៅម៉ាត់ធីតាហ្នឹងតែម្ដងណាយើងសាខាធំធីតាគាត់ជាវកញ្ចប់ហ្វ្រេនឆាយរបស់យើងទៅហើយបាទអញ្ចឹងសាខាចៃចាយវត្ថុមង្គលលូតាដំបងដៃនៅចិត្តពេតលបេងអញ្ចឹងឯងបន្តុំហ៎បាទអញ្ចឹងបងប្អូនអាចទៅរកជាវបានបងប្អូនណាពេតលបេងចាស់ក្រួយពេតចិនណាបាទក្រួយពេតចិនហ្នឹងឯងចៃអើយក្រួយពេតចិនបាទមកជួលលូទឹកស្អុយបាទសាលាយុគន្ធោអរគុណច្រើនអេដមីនអរគុណបន្ទុំពងបាទតោះមើលខមមិនអូយភ្លឺច្បាស់តាចេះតាចង់មែនបាទសែម្នាក់មួយខមមិនឲ្យសេពីគោម្ដងខ្លួនឯងផងចឹងណាផាសវលុកអ៊ីនទៅកាន់ទូដៃប្អូនថ្ងៃនេះសម្រាប់ឆ្នាំទាំង12ជួចឆ្លើយខាត់ថោះរួមសាញ់មីមេរកាចកលបាទខមមិន099អស់លោកអ្នកប្រាថ្នាអីនឹងបានសម្រាប់ជោគជ័យដូចសក្តីប្រាថ្នាជាយោមហាសុខោម៉ាលីភូបាទថ្ងៃនេះខ្ញុំមាន topic មួយបាទ topic ពិសេសមែនទែនដែលចង់ចែកលេខទៅកាន់ពុកម៉ែបងប្អូនកូនក្មួយនិងចៃវធនទាំងអស់បាទតកតងជាមួយនឹងជីវិតប្តីប្រពន្ធណាបាទអញ្ចឹងថ្ងៃនេះខ្ញុំមានខ្លីហើយខ្លឹមបាទចែកជូនដល់ពុកម៉ែបងប្អូនកូនក្មួយចៃវធនទាំងអស់នឹងក្រុមគ្រួសារទាំង lain ណាដែលយើងធ្លាប់មានគូសកលហើយបែកបាក់បាទហើយបំបីកូនចាំមិនអោយស្គាល់ម្ដាយបំបីកូនមិនអោយស្គាល់យាយមិនបីកូនមកអោយស្គាល់ពុកមីបាទរឿងនឹងវាខុសមែនតែនហ្មងហើយវាធ្វើឲ្យក្មេងម្នាក់ដែលជាកដាសអស្អាតហ្នឹងធ្វើឲ្យគាត់មានបញ្ហាសតិអារម្មណ៍រហូតបាទក្មេងបីដូចជាកដាសអញ្ចឹងចៃគាត់កើតមកក្នុងពិភពលោកនេះគាត់អត់មានកំហុសអីទេអ្នកដែលសាងកំហុសគឺយើងទាំងពីរអ្នកជាម្ដាយនិងឪពុក
ដែលបានស្រឡាញ់គ្នាហើយបង្កើតគាត់មកនៅលើផែនដីនេះហើយគ្មានកាតព្វកិច្ចបាទមើលតាមថែរក្សាគាត់បណ្ដាលឲ្យគាត់ធ្លាក់ខ្លួនបាទនៅក្នុងរឿងដ៏សោកសៅទាំងគាត់មិនមានកំហុសអូខេអញ្ចឹងចាចៃចូលមកខ្ញុំអត់បានអានខមមិននេះខ្ញុំសូមនិយាយពីថូពីកនេះដោយសារតែជាការសំណូមពរចារបស់អ្នកម្ដាយនៅខាងប្រទេសបារាំងចាដែលគាត់ចង់ឲ្យខ្ញុំនិយាយបាទអញ្ចឹងខ្ញុំនិយាយខ្ញុំអត់បញ្ចេញឈ្មោះទេអញ្ចឹងអ្នកណាដែលបានលឺហើយនឹងមានកំហុសហើយស្ដាប់មកចំណុចនេះហើយជួយកែប្រែទាំងអស់គ្នាបាទតាក់តងជាមួយយើងដែលមានប្តីប្រពន្ធបាទប្តីប្រពន្ធយើងរៀបមង្គលការឬក៏មិនទាន់រៀបមង្គលការហើយយើងមិនដឲ្យយើងនឹងមានកូនបាទចំណុចកន្លែងនេះកូនគឺគ្មានកំហុសទាំងអស់អញ្ចឹងបើយើងជ្រុលថាបែកបាក់ប្តីប្រពន្ធហើយសូមយើងចប់ដោយសន្តិភាពប៉ុន្តែកូនដែលយើងបែកបាក់នៅពេលដែលគាត់មានវ័យ7 8ឆ្នាំគឺគាត់ថតជាប់រូបភាពម្ដាយថតជាប់រូបភាពលោកយាយថតជាប់រូបភាពម្ដាយមីងឪពុកមីសាច់សាលោហិតដែលជាញាតិតាំងពីគាត់ពីអាយុមកខួបរហូតដល់7ឆ្នាំ8ឆ្នាំអញ្ចឹង8ឆ្នាំបានយើងលែងគ្នាអញ្ចឹងអា7ឆ្នាំដែលគាត់មានអនុស្សាវរីយ៍ជាមួយម្ដាយជាមួយឪពុកមីជាមួយម្ដាយមីងជាមួយលោកយាយយើងត្រូវតែឲ្យគាត់ស្គាល់ព្រោះគាត់និយាយបានគាត់និយាយបានគាត់ចាំនៅក្នុងខួរក្បាលរបស់គាត់អញ្ចឹងយ៉ងយ៉ងមកឌូយូយូម្ដងយើងនាំគាត់ទៅលេងទៅស្រុកទេនៅចិត្តគ្នាទេបាទអត់ឆ្ងាយគ្នាទេទោះជាយើងទៅដល់ប្រទេសបារាំងហើយខ្មែរក៏យើងអាចនិយាយគ្នាបានដែរតាមរយៈ smartphone បាទ call video chat ឬក៏តាមបច្ចេកទេសមួយណាដែលយើងអាចជួបបានឬក៏យើងមានធនធានអាច fly មកលេងបាទពួកគាត់ទទូចរលោកយាយរបស់គាត់ទទូចរម្ដាយជាទីស្រឡាញ់របស់គាត់ទទូចរឪពុកមីរបស់គាត់ដែលគាត់ធ្លាប់លឺ6ឆ្នាំតាំងពីគាត់ប្រសូតមកលឺនឹងតិចគាត់ដែលមើលថែគាត់ចឹងមនោសញ្ចេតនាកាច់ផ្ដាច់មិនបានទេយើងប្តីប្រពន្ធកាច់ផ្ដាច់មនោសញ្ចេតនាគ្នាហើយយើងកុំឲ្យកូនយើងធ្លាក់ខ្លួនខ្លាយទៅជាមនុស្សដែលមានជំងឺបាក់ស្មារតីដោយគាត់គ្រាន់តែជាកណ្ដាសអគាត់អត់ដឹងរឿងអីទាំងអស់ហើយនិយាយទៅខ្ញុំអនុត្តគាត់មែនក្មេងកើតស្រកាំងបងប្អូនអាយុ7 8ឆ្នាំចង់កឡោះហើយនឹងកលេចមើលទៅហើយគ្នាអង្គុយផ្លឹកផ្លឹកគ្នាអង្គុយផ្លឹកខ្ញុំអនុត្តមែនតែនហើយដែលជីដូនផ្ញើរូបមកខ្ញុំនេះជារូបដែលគាត់យកបានពីក្នុងវីដេអូគូបណ្ដាចៅគាត់ណាគាត់នឹកចៅណាស់រហូតដល់គាត់ fly បានទៅដល់ប្រទេសបារាំងទៀតអូសំទោសដល់ប្រទេសណាអញ្ចឹងទៅហើយគាត់ទៅដល់ហើយទៅដល់មុខផ្ទះហើយមិនអនុញ្ញាតឲ្យគាត់ជួបចៅជាទីស្រឡាញ់របស់គាត់ទៀតណាដែលគាត់ស្រឡាញ់ចៅស្មើនឹងគ្រាប់ភ្នែកគេហៅថាមនុស្សចាស់យើងបើគេមិនដឹងណាបើខ្ញុំហើយគាត់នឹងចរិតប្រហែលគ្នាស្រឡាញ់កូនមកតៅស្រឡាញ់ចៅមកថាំងគឺស្រឡាញ់ណាស់ជាសាច់សាលោហិតចង់ឲ្យមានពូជវងតកូនឹងគ្រាប់ជីនឹងដុះមកគឺធ្គុំស្កានសម្រាប់ពូជវងតកោគឺយើងស្រឡាញ់ហេតុថែរក្សាបាទអញ្ចឹងបើយើងបែកបាក់សាមគ្គីបែកបាក់ក្តីស្រឡាញ់ផ្ដាច់សង្វាសប្តីប្រពន្ធហើយយើងក៏បែកចោះយើងរកគ្នាដោយពួកម៉ាក់ទៅយើងធ្វើដោយពួកម៉ាក់អញ្ចឹងទៅតែកូនយើងឲ្យគ្នាស្គាល់ម្ដាយផងហើយយើងមនុស្សប្រុសហើយយើងក៏កំណាញ់អាកំណាញ់សោចនឹងមិនថាទេអាកំណាញ់ទាំងលុយនឹងមិនថាទេអាកំណាញ់មិនឲ្យរាប់ញាតិនេះទៀតនិយាយទៅទៅណាគឺតែឯងអញ្ចឹងហ្មងអត់ញាតិទេបងប្អូនសួរថាយើងកើតមកនៅក្នុងពិភពលោកនេះយើងចង់បានអីប្រកបយើងចោតសំណួរសួរខ្លួនយើងដែរមែនយើងមានឈាមមួយជាមួយគេដែរគេក៏ជាមេដាខំរក្សាគាត់រហូតដល់10គេហៅថា9ខែ10ថ្ងៃដែរអញ្ចឹងក៏រឿងខ្ញុំនិយាយរួមបើខ្ញុំតាមស្ដាប់ហើយនឹងមើលកាយវិការរបស់ខាងប្រុសនោះខ្ញុំឲ្យកំហុសទៅខាងប្រុសហ្មងបងប្អូនទោះអ្នកឯងមានទ្រព្យប៉ុណ្ណាក៏ខ្ញុំឲ្យខុសណាបានព្រោះទ្រព្យសម្បត្តិហើយនឹងចរិតមាយាទលក្ខណៈគឺចែកគ្នាដាច់បងប្អូនចុះមកខ្ញុំថាខ្ញុំកូនក្មួយកាអូលើកដៃផ្អែប្រះសុំលេបសុំចៃយើងតាបាទបាទអរគុណចៃអុជធុកនឹងមួយលោកចាក់តានឹងឯងឥឡូវតាពងឡាំងឯតាឡាញ់ផ្លិតសិនណាបាទអរគុណបាទអុជធុកសិនណាអញ្ចឹងបាទគូលេងសិនចឹងណាគូលេងក្រៅសិនហ្នឹងប្រញាប់អត់គាត់ប្រញាប់ហ៎បាទ
ប្រញាប់អញ្ចឹងតោះចៃទៅសិនព្រោះតែមិនទាន់សិទ្ធិផងណាអូអញ្ចឹងបាទយោយន់ដែរតាចៅមានថាមានមកឥឡូវចៅអុចទៅធុះហើយអញ្ចឹងទៅវិញសិនចោះចាំតាឲ្យក្មេងៗដឹកឲ្យតែព្រោះយើងមាន Telegram មួយគ្នាឯងតាចង់ឲ្យរបស់ចៅព្រោះឥឡូវនឹងវានៅក្នុងទូជាប់សោអូចៅមកជាមួយខាងវិទ្យាបាទឥឡូវចៃជួបគេសិនណាចៃជួបគេសិនណាព្រោះតែពងឡៃបាទអញ្ចឹងឥឡូវលោកតាចង់និយាយភ្ជាប់បន្តិចទៀតណាតើតោងមួយរឿងមិញហ្នឹងរវាងប្តីប្រពន្ធបាទដែលយើងបែកបាក់គ្នាណាក្នុងកន្លែងនេះខ្ញុំមិននិយាយយូរទេបាទនិយាយឲ្យខ្លីហើយខ្លឹមប្តីប្រពន្ធយើងបែកបាក់គ្នាក៏បែកបាក់ចោះប៉ុន្តែមនោសញ្ចេតនាម្ដាយយាយឪពុកមីម្ដាយមីងដែលគាត់មានមនោសញ្ចេតនាជាមួយអាចៅហ្នឹងណាអាកូនហ្នឹងណាគ្នាបានផ្លាយទៅដល់ស្រុកយើងហើយជី3 4 10ម៉ោងងំទៅដល់ឲ្យគាត់ជួបទៅគាត់ខំទៅខូបកំណើតកូនចៅគាត់គាត់ចំណាយឲ្យបញ្ជូនប៉ែតរីហ្នឹង79ប៉ែតហ្នឹងខំ fly យន្តហោះទៅលេងចៅត្រូវសំភាររងចាំតរតែចិត្តមួយឆ្នាំទៅមកបានចេញទៅរួចបានទៅដល់មុខផ្ទះហើយពួកយើងកូនប្រសាហ្នឹងក៏យើងខឹងឲ្យខឹងយ៉ាងហ្នឹងយើងបើកទ្វារឲ្យគាត់បានជួបចៅគាត់ទៅគាត់79 80ហើយណាព្រះអាទិត្យរៀបអស់ស្ដងគុតហើយក្តីសង្ឃឹមគាត់ហ្នឹងគឺចង់ឃើញចៅប្រុសរបស់គាត់ហ្នឹងវិញទៅដល់នឹងហើយបើថាខឹងប្រពន្ធចោះក៏ខឹងចោះមួយមកសອບដល់បាយម៉ែក្មេកទៀតទាំងក៏អត់មានកំហុសអីសោះហើយខ្ញុំមើលអតចរិតនឹងសម្ដីសំដៅរបស់ខាងប្រុសហ្នឹងដែលជាកូនមសាហ្នឹងខ្ញុំនិយាយថាគាត់គឺជាមនុស្សកំណាញ់ហ្មងអញ្ចឹងដែលបុនកើតមកមានទ្រពប៉ុណ្្នឹងហើយអាកំណាញ់សោយកំណាញ់មិនរាប់ញៀតកំណាញ់មនោសញ្ចេតនានេះវាបាបធ្ងន់ណាស់អត់អាចមានអនាគតជាតិទេយើងមានតែបច្ចុប្បន្នជាតិហ្នឹងហ្មងហើយបច្ចុប្បន្នជាតិយើងកំពុងមាននឹងយើងគួរតែសាបព្រោះទៅរឿងល្អទៅហើយមនោសញ្ចេតនាម្ដាយកូនយាយឪពុកមីមីងហ្នឹងគាត់ទៅដល់នឹងហើយឲ្យគាត់មើលទៅឲ្យគាត់បានជួបចៅជាទីស្រឡាញ់របស់គាត់ឲ្យគាត់បានអើតឃើញចៅជាទីស្រឡាញ់គាត់កូនជាទីស្រឡាញ់គាត់ក្មួយជាទីស្រឡាញ់គាត់ទៅអញ្ចឹងចំណុចនេះខ្ញុំនិយាយនេះខ្ញុំសូមសំណូមពរដល់ម្ដាយឪពុករបស់ក្មេងឬក៏សំណូមពរដល់ឪពុកក្មេងអញ្ចឹងហ្មងខ្ញុំនិយាយឲ្យចំអញ្ចឹងហ្មងចាសូមមេត្តាមានចិត្តចាមនោសញ្ចេតនារវាងយើងចេះស្រឡាញ់កូនបើយើងឃាខាងកូននឹងមកឲ្យស្គាល់យាយស្គាល់ម្ដាយសួរថាយើងធ្វើនឹងយាយសប្បាយចិត្តឯងកុំភ្លេចថាការខឹងធ្វើឲ្យយើងធ្ងន់ណាយើងធ្វើឲ្យអត់ចេញទេតែបើសិនជាយើងទន់យើងស្រាលចិត្តយើងស្រាលបាទយើងអត់សូវមានកម្មពៀហើយយើងអត់សូវមានសម្ពាធទៀតបាទឥឡូវយើងបែកគ្នាហើយយើងក៏បែកទៅចាំបាច់ទៅថ្នាក់ផ្ដាច់មនោសញ្ចេតនាមិនឲ្យចៅសូម្បីតែជួបយាយសូម្បីតែជួបម្ដាយមីងសូម្បីតែជួបម្ដាយបកើតចឹងវាអត់ត្រូវទេឥឡូវបើលឺសូការ live របស់តាការ share របស់បងប្អូនហើយលឺដល់តាជាអ្នកធ្លាប់មានកំហុសមិនថាប្រពន្ធយកកូនផ្ដាច់ពីឪមិនថាឪយកកូនផ្ដាច់ពីប្រពន្ធបាទការជួបគ្នាគឺជួបគ្នាដូចមិត្តភាពបាទព្រោះយើងក៏ជាអ្នកដតីយូរមកហើយដែរព្រោះយើងបានមកស្រឡាញ់គ្នាជាប្តីប្រពន្ធនេះគឺយើងមានឈាមម្ដុំហ្នឹងអញ្ចឹងយើងឲ្យគាត់ស្គាល់ឈាមគាត់ទៅហើយគាត់ជាពិសេសលោកយាយខ្ញុំមិនដឹងគាត់ខ្លាំងពុកម៉ែបងប្អូនគាត់79ហើយបានគាត់79ហើយតើគាត់មានក្តីសង្ឃឹមអីទៀតណាលើយើងគ្មានអ្នកណារស់បាន100ឆ្នាំទេ100ឆ្នាំតើយើងអ្នកមានបុណ្យណាបាទមុំដល់វ័យប្រជជន100វស្សានឹងជួនកាលអាចវិញទៀតអញ្ចឹងឥឡូវគាត់បានទៅដល់នឹងហើយយើងឲ្យគាត់ជួបគ្នាទៅហើយមនុស្សចាស់គាត់ជិះទៅហើយមើលឥឡូវយើងនៅប្រាំងតិចខ្លាំងណាចៃនៅប្រាំងតិចខ្លាំងម៉ាក់នោះសាំងចាញ់ឆែកមើលដូចជា10ទេឯងបាទគាត់មនុស្សចាស់គាត់ខំទៅដល់គូកណើតចៅគាត់ខំទិញខ្សែកខ្សែកហ្នឹងក៏ធ្វើរូបយាយដោយថាបតោងខ្សែករូបយាយហ្នឹងយកទៅឲ្យចៅគាត់ពាក់ឲ្យចៅហ្នឹងឥឡូវមកតសប្ដាហ៍ថ្ងៃនេះអាយុ4 10ឆ្នាំហើយ
ba 4 10 ឆ្នាំហើយហេតុដល់3ទៅនឹងអាយុ7 8ឆ្នាំអញ្ចឹងគាត់យកចាំណាគេហៅថាចាំយាយចាំម្ដាយចាំឪពុកមីចាំម្ដាយមីងអញ្ចឹងខ្ញុំសូមទទូចអង្វរណាមិនថាអ្នកនៅស្រុកគេអ្នកនៅស្រុកខ្មែរសូមមេត្តាអារឿងយើងបែកបាក់ប្រីប្រពន្ធនឹងឈប់ហែកហួរគ្នាឈប់ទៅបចេះពួកមកកណែឲ្យស្អប់កណោះឈប់ទៅប្រឈប់អ្នករស់ស៊ីកណោះឲ្យមកស្អប់កណែឈប់ទៅយើងចប់ចប់ដោយសន្តិភាពមើលធ្វើដូចតាគិតមើលយើងស្រាលខ្លួនអត់យើងសុខចិត្តអត់ហើយកូនយើងមានសិទ្ធឲ្យគេមកស្គាល់មកលេងមកអីចឹងទៅបាទឲ្យស្គាល់ឲ្យអីចឹងទៅរួចយើងមួយគេនឹងជាមិត្តភាពទៅមិនបាច់ចាំ6អង្សាណោនៅបរាំង6អង្សាមើលអនុតគាត់ប៉ុណ្ណាគាត់ទេមកទឹកភ្នែកទឹកស្មងខ្ញុំអនុតគាត់ណាអញ្ចឹងខ្ញុំចង់សុំដល់ឪពុកចាចៅចេះស្រឡាញ់កូនប៉ុណ្ណាអានឹងចៅអ្នកដតីផងណាអឺចៅជាឪពុកដែលស្រឡាញ់ទៅចៅមានយកចិត្តបោះម្ដាយក្មេកប្រពន្ធដែលគាត់ជាអ្នកទុំពោះកូនតែគាត់ស្រឡាញ់កូនរបស់ចៅប៉ុណ្ណាអញ្ចឹងយើងគួរចៃម្លែកទៅឲ្យគាត់ស្គាល់ញ៉ាំបាយចាញ៉ាំបាយជុំគ្នាទៅបើថាយើងមិនដាច់ខាតថាមិនអោយមកស្រុកខ្មែរហើយយើងនៅនឹងក៏នៅទៅប៉ុនគាត់ទៅលេងហើយឲ្យជួបគ្នាញ៉ាំបាយញ៉ាំអីយើងទៅជាមួយទៅអ្នកណាទៅយកដាច់យកយកមិនដាច់ទេហើយមិនមែនជាតែយកមកតាមយន្តហោះអីបានស្រួលណាអត់ទេត្រូវការមានការតនីត្រូវការមានការសញ្ញេព្រមពីឋានទូទៀតមិនគេអោយមកអញ្ចឹងយើងឲ្យជួបគ្នាហូបបាយបបីទៅអនុតម្ដាយក្មេកគាត់79ហើយណាអញ្ចឹងលោកតាមានប៉ុណ្្នឹងទេហើយសម្រាប់គូស្វាមីភរិយាប្តីប្រពន្ធខ្ញុំសូមនិយាយអញ្ចឹងហ្មងបែកបាក់គ្នាចប់ដោយសន្តិភាពទៅឈប់យកកូននឹងដណ្ដើមគ្នាទៅមកទៅមកឈប់ធ្វើឲ្យក្មេងមួយរូបនឹងក៏កើតមានជំងឺផ្លឹកស្មារតីអញ្ចឹងខ្ញុំអនុតណាអញ្ចឹងខ្ញុំសុំចាខ្ញុំសុំតែប៉ុណ្្នឹងទេចាណាសុំឲ្យចៅស្ដាប់យល់ហើយចៅធំថយកំហឹងដែលចៅធ្លាប់ខឹងគ្នាប្តីប្រពន្ធហើយបាយជាមិនរាប់គ្នាជាមិត្តល្អទៅថ្ងៃក្រោយចៅប្រុសទៅយកប្រពន្ធទៀតក៏យកទៅចៅស្រីមានស្វាមីទៀតក៏យកទៅតែកូនយើងគឺមានសិទ្ធឲ្យគ្នាបានស្គាល់គ្នាចាណាបាទអញ្ចឹងតាមានតែប៉ុណ្្នឹងទេព្រោះតាអនុតលោកយាយដែលគាត់អ្នកធ្វើបុណ្យដូចលោកតាដែរតែគាត់79ហើយគាត់ខំជីចន្ទោះទៅ3 4 10ម៉ោងទៅជួបចៅសម្លាញ់របស់គាត់នៅក្នុងថ្ងៃគប់កណើតបាទថ្ងៃទី14បាទចៅគាត់អាយុ14ឆ្នាំណាបាទមកដល់ថ្ងៃនេះ3 4ថ្ងៃនេះគាត់តាក់ទងមករហូតអញ្ចឹងខ្ញុំអនុតគាត់មែនតែនខ្ញុំសុំឲ្យក្រុមគ្រួសារចៅបាទបានជុំរុំគ្នាវិញទោះជាមិនបានជាប្តីប្រពន្ធនឹងគ្នាក្តីយ៉ាងណានោះក៏សូមឲ្យជាមិត្តចាជាមិត្តល្អហើយរឿងដែលវាកើតឡើងកន្លងទៅឲ្យវារលត់ទៅដោយសុបិនចោះមិនបាច់គោះកាយមកវិញទេបាទតែកូនដែលមានសច្ចាម្ដុំនេះឲ្យស្គាល់យាយស្គាល់ម្ដាយមីងឪពុកមីស្គាល់ម្ដាយបកកើតចោះបាទព្រោះគ្នាបាយពីយើងទៅអាយុ8ឆ្នាំអញ្ចឹងគ្នាចាំមកទាំងអស់ហ្នឹងមិនបាយពីមួយខួបណាមិនចាំអញ្ចឹង8ឆ្នាំគ្នាចាំនេះថតរូបភាពម្ដាយទាំងអស់នៅក្នុងខួរក្បាលនេះចឹងដល់យើងផ្ដាច់មនោសញ្ចេតនាឲ្យមនុស្សព្រមមានដូចមនុស្សស្រីឯងបងប្អូនព្រលឹមឡើងក៏ធ្វើការងារបាត់ទុកកូនចៅឬក៏យកកូនទៅផ្ញើនៅសាលាយូយូបានជួបមកកូនម្ដងមនោសញ្ចេតនាអើងកូននឹងក៏លែងមានទៀតយូយូកូនគាត់នឹងកើតជាជំងឺប្រកាំងណាបងប្អូនគឺផ្លឹកផ្លក់ខ្ញុំមើលវីដេអូដែលគាត់យកបានមកឲ្យខ្ញុំឃើញខ្ញុំពិតជាសំណោះមែនហើយខ្ញុំទទួលស្គាល់ភ្លាមហ្មងថាមិនថាក្មេងមិនថាចាស់នៅពេលដែលខ្លួនឯងរស់នៅក្នុងគំនាបដ៏ច្រើនមែនទែនមនុស្សនឹងអាចវិកលចរិតដបងសោចក្បុងកើតទុកខ្លាំងអបិកើតទុកខ្លាំងចាប់ដើមធ្វើខ្លួនខ្លាំងអបិធ្វើខ្លួនខ្លាំងចាប់ដើមសោចខ្លាំងអបិសោចខ្លាំងចាប់ដើមវែងហើយបាទគឺវាភ័ន្តភ័ន្តច្រឡំដូចឡានឆ្លងភ្លើងវាឆ្លងពីក្រហមទៅខៀវខៀវទៅលឿងលឿងទៅស្វាយអញ្ចឹងទៅបាទអញ្ចឹងអ្វីក៏ដោយជីវិតនេះគឺមានតម្លៃបំផុតហើយកូនដែលគ្នាកើតមកនៅក្នុងពិភពលោកនេះគ្នាជាមនុស្សដែលមិនដឹងអីសោះអញ្ចឹងខ្ញុំសូមអង្វរទៅដល់មាតាបិតាទាំងឡាយប្តីប្រពន្ធទាំងឡាយបើសិនជាអ្នកមិនមានលទ្ធភាពចិញ្ចឹមកូនគួរតែការពារទៅហើយបើអ្នកបង្កើតគេហើយអ្នកបែកបាក់អានឹងជារឿងរបស់អ្នកតែកូនត្រូវតែឲ្យគ្នាមានសិទ្ធិរស់នៅក្នុងពិភពលោកនេះ
ឲ្យគ្នាទទួលបានគេហៅថាភាពកក់ក្ដៅពីម្ដាយឪពុកលោកយាយលោកតាអញ្ចឹងទៅបាទកុំប្រខៀប្រខាំងគ្នាកុំយកមកឈ្នះដៃធ្វើឲ្យក្មេងមិនរູ້គាត់ធ្លាក់ទៅជាអ្នកមានជំងឺដល់អត់មានដឹងអីបានអញ្ចឹងលោកតាមានតែប៉ុណ្្នឹងទេសូមអភ័យទោសផងបើសិនពាក្យពេចន៍របស់លោកតាត្រង់ណាមសំដុំខន្តីអភ័យទោសដល់លោកតាផងអញ្ចឹងណាបាទអញ្ចឹងអរគុណមែនទែនបាទបាទហើយអត់បានមើលខមមិនទេចៅអើយខមមិនច្រើនមែនតើមើលអត់តន់ទេពីព្រោះមិញលោកតាតែជាប់និយាយគឺនិយាយហើយអញ្ចឹងណាម៉ៅម៉ៅលោកតានិយាយត្រូវចិត្តចៅពេញចិត្តណាស់បានអរគុណច្រើនអញ្ចឹងចៅគិតមើលមើលបាទយើងបែកគ្នាប្តីប្រពន្ធហើយកូនបែកពីផ្ទះទៅ8ឆ្នាំអញ្ចឹងគាត់ចងចាំរឿងអីទាំងអស់អញ្ចឹងបើយើងបែកគ្នាបែកទៅយើងរាប់គ្នាជាមិត្តទៅមិត្តប្រធមអញ្ចឹងទៅថ្ងៃក្រោយជួបមុខគ្នាញញឹមដាក់គ្នាគុំសាងសត្រូវសាងតែមិត្តទៅសំតែសុខរៀងខ្លួនទៅបាទបើយើងមិនជោគជ័យក្នុងការរួមរស់ជាប្តីប្រពន្ធប៉ុន្តែយើងវាបានមានកូនមួយគ្នាហើយអញ្ចឹងអាកូននឹងគ្នាអត់ដឹងអីទេអញ្ចឹងម៉ែមកលេងឲ្យម៉ែមកលេងតិចទៅណោះយើងនិយាយអញ្ចឹងណាលោកយាយមកលេងអត់លោកយាយមកលេងតិចទៅបើយើងនឹងត្រូវផ្ដល់សិទ្ធឲ្យគ្នាក្នុងការកាន់ស្មាតហ្វូនឆ្លងឆ្លើយទូរស័ព្ទខលនោះមួយយាយមួយម៉ែទៅកុំភ័យគេមិនយកដាច់បានទេមិនអាចយកដាច់បានទេស្រុកទេពងពិបាកចេះពងរហលុយប៉ុន្មានចេះផងគេមិនយកមកអីណាយើងនិយាយចេះចុះខ្ញុំនិយាយអស់ភាសាសាមញ្ញចឹងយើងមនុស្សចេតនាកូនម៉ែយាយឪពុកមាមីងគាត់ស្គាល់គាត់ហៅគាត់កលទៅឲ្យគ្នានិយាយទៅកុំមកគាត់នឹងឃើញលេខមកសើថាពួកនឹងចោលពួកនឹងទៅបំភ័យអាកូនលូនឯងនឹងទៅឲ្យកូនលូនឯងកើតជំងឺភ័យខ្លាចយូរនៅរស់នៅក៏ភ័យខ្លាចទៅណាក៏ភ័យខ្លាចបាទចឹងយើងគឺទទួលមួយគេហៅកំហុសធំណាណាយើងជាឪពុកជាម្ដាយយើងធ្វើអញ្ចឹងដាក់កូនគឺកំហុសធំណាស់បាទអរគុណបាទឆ្លើយឲ្យមកសាញ់ល្អអត់តែល្អចៃតែណាមកសាញ់34ខែថ្មីល្អចៃតែណាអរគុណច្រើនចៃតែអរគុណបានអញ្ចឹងបន្តិចទៀតនេះគឺលោកតាននឹងចាប់បង្ហាញក្នុងការសែនជ្រុកខ្វៃតោះបន្តមកឲ្យក្មេងៗថ្វាយភ្លេងដុតធូបតិចទៅមកដើរទៅឲ្យធូបហ្មងបានអញ្ចឹងថ្ងៃហ្នឹងមានចៅចៅបធនដែលគាត់នៅខាងប្រទេសអាមេរិកហ្នឹងចៅចៅគឺគាត់បានលក់ដីបានគាត់ជឿកថាជឿយន់ទៅលក់ដីបានអញ្ចឹងក៏លោកតារៀបចំសែនជ្រុកខ្វៃលាមាត់លាកនៅមុខតំមឹងខ្លងទ្វារធំបោះតាដបងដែកចាមកមិនសែនលាមាត់លាកជំនួសពួកគាត់បានអរគុណចាណែជួយแซมម្នាក់មួយម្នាក់មួយផងខមមិន099ណាแซมម្នាក់មួយម្នាក់មួយណាចាណែអរគុណមកស្ដីអូនធាអូនរៃជួយវ៉ៃផ្លេនៅណាវ៉ៃផ្លេនៅធូលោកតាទាំងទៅខំលីម៉ូលីកោចៃចៃស្វ័យថ្ងៃនោះភ្ញៀវច្រើនមែនតែអត់បានហាត់តែរវល់ចៃរកានិងរការស់នៅជាមួយគ្នាតទៅមុខល្អអត់លោកតារកានរកាល្អមិនអីទេចៃលោកតាមួយម៉ែមួយម៉ែឆុងតិចចាណាចោ29ប្រកបការងារអ្វីត្រូវនឹងឆ្នាំចៃចៃរោអីទៅតាមជំនាញខ្លួនឯងតែយើង29 30នេះគួរតែកម្រោអីធ្វើការសិនចាណាពីព្រោះ29 30នេះលេខយើងមិនសូវល្អហ្មងទេគល28មានលៀបពេលណាលោកតាដាច់ឆ្នាំចាណាលោកតាឆ្លើយមិនសាញ់ល្អតែអត់ចោសំរងគ្នាទេលោកតាឆ្នាំចៃល្អគេការចៃដែលមិនចោសំរងគ្នាអាចមកបិចៅខុសជើងទូកកងម៉ាហើយប្តីប្រពន្ធក៏ដោយបងប្អូនក៏ដោយសង្សារក៏ដោយតែយើងប្រកាន់ថាអញណាប្រកាន់ចង់ឈ្នះចៅអត់មានក្តីសុខទេអញ្ចឹងមនុស្សពីរនាក់ហ្នឹងគេឲ្យមកស្គាល់គ្នាមកជួបគ្នាគឺឲ្យបង្រៀនគ្នាទៅវិញទៅមកបយលគ្នាទៅវិញទៅមកបយលតែយើងពីរនាក់ហ្នឹងឲ្យយល់គ្នាសិនបានយើងទៅគ្រប់គ្រងមនុស្ស10000នាក់1000នាក់មួយលាននាក់បានទៀតបើយើងខ្លួនឯងគ្រប់គ្រងចិត្តខ្លួនឯងមិនបានគ្រប់គ្រងមនុស្សតែម្នាក់ហ្នឹងមិនបានផ្ដល់អត្ថភាពដល់មនុស្សម្នាក់ហ្នឹងមិនបានជួយមនុស្សម្នាក់ហ្នឹងមិនបានយើងនៅតែខ្សោយអញ្ចឹងអញ្ចឹងភាពជោគជ័យរបស់យើងគឺជោគជ័យរវាងជីវិតសង្សារជីវិតប្តីប្រពន្ធជីវិតដៃគូហ្នឹងហើយហើយបើយើងមិនជោគជ័យជាមួយមនុស្សដែលយើងស្រឡាញ់ផងហើយយើងចង់ទៅជោគជ័យរួមផ្សេងអត់បានទេខ្ញុំឃើញច្រើនយុវវ័យឥឡូវស្រឡាញ់គ្នាហើយការហើយខ្មៅឆ្នាំមិនទាន់លេងគ្នាដោយសារអាភាពចង់ចាញ់ចង់ឈ្នះដូចខ្ញុំនិយាយតណែអញ្ចឹងក
ខាងស្រីទៅគេហូរលុយបានច្រើនជាងទៅគេចាប់ផ្ដើមងាកចង់មើងងាយខាងប្រុសហ៎អូខាងប្រុសហូរលុយបានជាងគេចង់ផ្ដើមមើងងាយខាងស្រីតែបើយើងគិតមួយថាពួកយើងទាំងពីរគឺគេទេវតាឲ្យយើងជួបគ្នាដើម្បីបង្រៀនគ្នាឲ្យ sharing គ្នាទៅវិញទៅមកចែកម្លេចអបសិនល្អល្អចែកម្លេចព័ត៌មានល្អល្អទៅកាន់គ្នាចំណុចខ្វះខាតខ្សឹបនិយាយប្រាប់យើងស្រឡាញ់ស្រឡាញ់ឲ្យមែនតែនណាកុំស្រឡាញ់យកទៅអួតគេស្រឡាញ់យកអួតគេអត់ន័យទេព្រោះអីយើងចង្គៀងក្នុងផ្ទះយើងភ្លឺផ្ទះយើងចង្គៀងផ្ទះគេភ្លឺផ្ទះគេមើលចែកធ្វើអញ្ចឹងបានអត់ខ្ញុំឃើញសង្សារមកគូស្នេហាមកគូណូយាយពីអាពីស្រឡាញ់គ្នានោះបាច់ផ្កាស្រឡាញ់គ្នានោះស្រឡាញ់ហួយដល់ពេលវាយគ្នាក៏ឲ្យគេឃើញដែរអានឹងវាអត់បំលាយឯងមិនតិចមកវាអត់សោះទីបំផុតវាធ្វើឲ្យក្រុមគ្រួសារពុយពងវងតកូននឹងខ្មាស់គេជាងដើរលេខខោទៀតបាទដើរលេខពងទៅនិយាយចេះបាទអញ្ចឹងយើងធ្វើអីយើងគិតពីពុយពងវងតកូខ្លួនឯងផងចាកុំចេះតែធ្វើអីតាមកំហឹងខ្លួនឯងហើយកុំគិតថាអញស្អាតអញបាយពីមួយយកមួយទទួលស្គាល់គេយកយើងប៉ុន្តែតម្លៃគេឲ្យយើងមិនដូចយើងនៅលីវទេស្ដាប់តាអត់នៅចំណុចហ្នឹងណាបាទខ្ញុំគិតថាអីអញធ្វើអញ្ចឹងអញដើម្បីយកវាយូលក់អីដាច់លក់លេដាច់លក់សេដាច់អស់ទេអត់តម្លៃទេចាផ្ទុយទៅវិញវាបង្ហាញកំសោយភាពរបស់យើងនៅក្នុងសូសលមីឌាឲ្យគេកាន់តែស្គាល់ពីកញ្ចៅកលាច់របស់យើងពីពវៀនយើងបាត់ចទៀសទៅណាពីភាពគេហៅថាភាពអំថយរបស់យើងក្នុងពូជវងតកោយើងគេឌីលមកពូជអស់គេមិនឌីលតែយើងទេអញ្ចឹងអាស្រឡាញ់ហ្នឹងស្រឡាញ់មើលតែមិនស្រួលទេលាក់លាក់ទៅបាទស្រួលចប់អីទៅក៏វារៀងស្ងាត់ស្ងាត់ក៏មិនសូវគេដឹងដែរបាទពួកមនុស្សដែលរស់នៅក្នុងសង្គមនេះមានតែពីរឯងអ្នកដែលយល់ពីយើងគេអាចគិតថាគាត់នឹងកកម្មម៉ែជួបតែអញ្ចឹងតែអ្នកខ្លះគេអាចវាយតម្លៃយើងផ្ទុយទៅវិញគេវាយតម្លៃគេដាក់សញ្ញាយើងថាយើងគឺជាគ្រួសារមួយគេហៅថាអន់តម្លៃនៅក្នុងសូសលមីឌាអញ្ចឹងរឿងអីក៏ដោយយើងធ្វើទៅយើងចេះគិតប្រចាំណាមួយទៀតដូចតាបាននិយាយតណៃអញ្ចឹងកិត្តិយសរបស់យើងមិនមែនដាក់លក់តាមទីផ្សារបានទេអញ្ចឹងធ្វើអីត្រូវដឹងពីសមត្ថភាពខ្លួនឯងដល់តម្លៃខ្លួនឯងបាទឲ្យច្បាស់លាស់ទៅបានយើងនឹងវាសុខសบายរហូតហើយកូនចៅយើងគ្រួសារយើងពូជវងតកោយើងក៏ជាទីមនុស្សរុំបងប្រិយមិត្តរាប់អានគេចង់រាប់អានដែរដូចដល់យើងងាកឆ្លោះបរហាងងាកបចោបរហាងងាកវាយគ្នាបរហាងឲ្យមានពេលខ្លះនោះសិចស៊ីនឹងហួសប្រមាណដល់អញ្ចឹងទៅគេខ្លាចនឹងរាប់គឺខ្លាចបងអេមិនណែអ្នកណាមិនដឹងទេបើខ្ញុំវិញខ្ញុំឃើញខ្ញុំពួនហើយខ្ញុំនិយាយត្រង់មនុស្សខ្ញុំហ្នឹងខ្ញុំឲ្យតម្លៃទាំងអស់មិនថាភេទទី3មិនថាស្រីស្រឡាញ់ស្រីប្រុសស្រឡាញ់ប្រុសឬក៏ភេទផ្ទុយគ្នាខ្ញុំឲ្យតម្លៃណាស់ឲ្យតែយើងនឹងរក្សា credit ក្រុមគ្រួសារយើងនឹងឲ្យល្អណាកុំមកវាសិចស៊ីហួសប្រមាណដើរសឹងស្រាតអីពេលដល់ពេលគេថាក្មួយក្មួយឯងមិនក៏ស្លៀកពាក់អញ្ចឹងហូជេគេហែកហួណាស់ជឿចុះក្មួយក្មួយរស់នៅភពក្មួយចុះតែខ្ញុំសូមរស់នៅភពខ្ញុំបាទបើសិនជាមិនមែនការឆ្លងរាប់អានខ្ញុំអត់ចូលទៅសួរអត់ទៅនោះហើយខ្ញុំមិនមែនសួរក្នុងខមមិនដូចគេទៀតបងប្អូនអូមិនថាបុគ្គលកនៅបុគ្គលខខ្ញុំធ្លាប់ស្គាល់អញ្ចឹងណាអូឃើញមនុស្សគួសមនៅក្នុងសូសលមីឌាយើងធ្លាប់ទិញអីវ៉ាន់គាត់គាត់ធ្លាប់លក់ផ្ទះឲ្យយើងលក់ដីឲ្យយើងឬក៏គាត់ធ្លាប់មកទិញគ្រឿងអលង្ការពីយើងយើងនិយាយចេះចោះមនុស្សក្នុងសង្គមបាទដល់ពេលខ្ញុំឃើញស្លៀកពាក់តិចតិចពេកវាហួសប្រមាណសឹងស្រាតខ្លួនស្រាតចេញអស់បងប្អូនបិទបាំងតែកន្លែងសំខាន់តែបន្តិចមែនតែនហើយបើសិនតារាម៉ូដែលហ្មងខ្ញុំមកថាបងប្អូនអ្នកសាមញ្ញជនអ្នកអូស៊ីធម្មតាក្មេងខេតឡើងមកពេញសោះហើយអញ្ចឹងក៏ខ្ញុំឆានសួរខ្ញុំថាអាចៅអើយមិនបានបដ ாய் ឲ្យប្រពន្ធស្លៀកពាក់អីក៏ស៊ិកស៊ីម៉េះលេងលោកឲ្យលេងជេរឯងហ្មងខ្ញុំក៏មិនដំបូងខ្ញុំគិតថាអូប្រហែលចៅនឹងភ្លេចសម្លេងខ្ញុំដឹងខ្ញុំក៏ផ្ញើរូបទៅជេរថែមទៀតអញ្ចឹងបានខ្ញុំគិតបច្ចាណាថាព្រះពុទ្ធពុទ្ធិស្ដាំ
អកុសលកម្មវាទាញទៅឆ្វេងបាទមនុស្សតែឆ្វេងហើយយើងនិយាយមិនបានទេចៅអើយអញ្ចឹងខ្ញុំក៏សូមអូនកាយគ្រប់លាតែប៉ុណ្្នឹងខ្ញុំអត់អាចទៅនិយាយអីបានទៀតដោយសារកូនហ្នឹងខ្ញុំមិនស្គាល់តែកូនហ្នឹងខ្ញុំស្គាល់នរម្ដាយទៀតម្ដាយហ្នឹងពីដើមឡើងធ្លាប់តែធ្វើបុណ្យមួយខ្ញុំហ្នឹងនៅសំពៅនៅភ្នំសំពៅមួយគ្នាប្រហែលបងប្អូនហែសំពៅត្រៃហើយលោកតារបស់គាត់ដែលស្លាប់ហ្នឹងណាខ្ញុំបានចូលរួមជាមួយចៅចៅគាត់អីទាំងអស់ហ្នឹងណា1500 ដុល្លារពុកម៉ែបងប្អូនឆ្នាំ2003 1500 ដុល្លារដូច10000ដុល្លារអញ្ចឹងពុកម៉ែបងប្អូនខ្ញុំចូលបច្ច័យនឹងធ្វើបុណ្យសពឲ្យគាត់ចាដោយសារតែលោកតាក៏ស្លាប់អាយុប្រជជន109អុយស្គាល់អាចៅនឹងតាំងទូចណែមិនដឹងស្គាល់ណែអុយដល់ពេលយើងនឹកឃើញថាអូជាចៅខ្ញុំអត់មានចូលទៅខមមិនថាដូចគេផងប៉ុន្តែខ្ញុំអូទៅឃើញគេជេរពេកក៏ខ្ញុំឆាតទៅស្រាប់លោកហើយលេងជេរយើងដាក់ទឹកជាមិនថាខ្ញុំឆ្អែតចិត្តឆ្អែតហ្មងហើយបងអូនខ្ញុំថាបងឯងក៏ខំម៉េះបងឯងមើលៗបើមនុស្សចេះខ្មាស់ចេះអៀនវាមិនដើរស្លៀកទាំងស្រាប់ទេបងអូនបន្ទុំពោះមាត់អាក្រក់ចឹងចិត្តល្អបងអូនគាត់ថាអឺបងឯងមើលនេះហើយនិយាយញែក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 ហើយដើរមើលសឹងស្រាប់ទេណាបងអ្ហ្មិចចឹងខ្ញុំថាអូឆាបទៅគ្នាតិចទៅបងខ្ញុំថាទេខ្ញុំអត់ឆាបទេគាត់ក៏ចូលងូតទឹកខ្ញុំនៅវាធំប៉ុន្មានក៏ឆាបទៅលេងជេរយើងហ្មងបងអូនណាខ្ញុំដេកឈឺចិត្តមកទឹកហូបបាយចូលខ្ញុំធ្វើឈឺចិត្តតែងាប់ហើយហើយខ្ញុំនិយាយចង់ឲ្យគេល្អហើយថោះតែគេជេរយើងអញ្ចឹងវាហួសចិត្តណាបងប្អូនអញ្ចឹងមកខ្ញុំគិតថាឲ្យអ្នកឯងរស់នៅបែបភពអ្នកឯងចុះខ្ញុំអត់ទៅពាក់ព័ន្ធជាមួយទេប៉ុន្តែបើអ្នកឯងឈានជើងមកដល់ផ្ទះខ្ញុំកាលណាខ្ញុំបំបាក់ជើងចោលហើយខ្ញុំអត់ទុកទេបាទខ្ញុំបំបាក់ជើងនឹងឲ្យដាច់ថ្មលនឹងស្មើពាក្យសម្ដីដែរអ្នកឯងនឹងនិយាយប្រមាណការទៀនខ្ញុំនឹងឆាតបាទបងអូនខ្ញុំនឹងក្តៅចិត្តចង់ប្តឹងផងខ្ញុំថាមកពីយើងចង់ដឹងចង់ប្រាប់ចង់បញ្យលគេមកគេជេរចុះទៅឈប់ទៅអូនទៅបាទតែអ្នកហ្នឹងខ្ញុំនិយាយក្នុង live ខ្ញុំប្រកាសហើយប្រកាសទៀតអ្នកឯងតាហ៊ានឈានជើងមកដល់ខ្លងទ្វារខ្ញុំញុំឲ្យអង្គរៈខ្ញុំបំបាក់ជើងអ្នកឯងចោលហ្មងណានិយាយឲ្យខ្ញុំអត់ចោលពាក្យសម្ដីខ្ញុំទេបាទខ្ញុំធ្វើអញ្ចឹងឲ្យសមនឹងចរិតរឹកពីអ្នកឯងដែរអ្នកឯងប្រមាថខ្ញុំណែខ្ញុំណែនាំឲ្យអ្នកឯងល្អបាទហើយផ្ដាំមួយទៀតណាធ្វើបុណ្យកើតជាតិណាណាកុំឲ្យជួបតាមផ្លូវសោះខ្ញុំឲ្យខ្ញុំឃើញមុខអ្នកឯងតោះមកខ្ញុំឃើញខ្ញុំក៏មិនអាចញញឹមមិនអាចនិយាយបានដែរបាទខ្ញុំនិយាយប៉ុណ្្នឹងហ្មងបងប្អូននិយាយធម្មតាតែខ្ញុំនិយាយប៉ិតបងប្អូនណាបាទជម្រាបសួរលោកតាម៉ាក់អូនវ៉ាន់បាទជម្រាបសួរចៃតាជម្រាបសួរលោកតាសុំហេងហេងវ៉ាន់តាអរគុណច្រើនចៃសុផានសុផានរារិទ្ធីលោកតាមកសាញ់33លំបាក់ណាស់ចៃតាសរសេរមកសាញ់ឲ្យត្រូវចឹងណាមកសាញ់គេមិនស៊ីចឹងទេចៃតាបាទខមមិន099ទាំងអស់គ្នាចឹងណាហេងហេងទាំងអស់គ្នាអរគុណច្រើនចៃតាហេងហេងទាំងអស់គ្នាបាទអញ្ចឹងបានភាសាលោកចាស់បុរាណលោកពូលអត់ធ្វើខុសហ្នឹងបងប្អូនមនុស្សយើងណែនាំគេឲ្យល្អគេបែរជាមកប្រមាថការទៀនយើងខ្ញុំនិយាយទៅខ្ញុំស្រឡាញ់កូននឹងដោយសារឃើញមនុស្សចេះតស៊ូហើយខ្ញុំតែស្គាល់ចាស់ចាស់ដល់ពេលឲ្យយើងនិយាយទៅវាដាក់មកយើងអញ្ចឹងបងប្អូនខ្ញុំឆ្អែតហ្មងខ្ញុំសេវហ្មងបងប្អូនខ្ញុំសេវហើយខ្ញុំសច្ចាក្នុងចិត្តខ្ញុំថាកុំឲ្យបារមីទាំងអស់នាំខ្ញុំឲ្យទៅស្គាល់មនុស្សនឹងទៅឃើញមនុស្សនឹងនៅកន្លែងណាកុំឲ្យខ្ញុំជួបអីសោះខ្ញុំអត់ចង់ជួបទេបងប្អូនចិត្តខ្ញុំគឺអញ្ចឹងហ្មងបងប្អូនបើសិនតែខ្ញុំមិនចូលចិត្តហើយខ្ញុំមិនចង់ឃើញមិនចង់ឮមិនចង់ជួបបងប្អូនណាការសុបិនឃើញរើសបានលុយមួយកាបូបពេញយ៉ាងម៉េចដែរលោកតាអានឹងសុបិនផ្ទុយយើងសុបិនឃើញរើសកាបូបបានមានន័យថាយើងមានរឿងស្គៀបរមាស់ចៅសម្លាញ់ណាកុំភ្លេចធ្វើទៀន7ថ្ងៃជាប់គ្នាដូចជាការឲ្យទៀនឲ្យទឹកឲ្យបាយចាចែកជូនដល់ជនទីទ័លលំបាកឬក៏អ្នកសុំទៀនចៅនឹងមានលៀបមកវិញណាចាណាលោកតាឆ្នាំ1944
មានថ្ងៃណាបាទឲ្យទាយអញ្ចឹងតាទាយអត់បាននេះចឹងណាអធិស្ឋានលោកតាមួយរយៈនេះសុបិនឃើញតែនាគពណ៌បៃតងនឹងឃើញតែពស់ថ្លាន់សុបិនរីករាល់យប់ចៅមានគេតាមថែរក្សាចឹងណាម៉ាក់រតនាឆ្នាំថោះល្អអត់តាថោះ36ឆុងថោះ23ល្អចឹងណាបាទជួយសៀមម្នាក់មួយម្នាក់មួយផងចៅសម្លាញ់តោះអូនអើយគេរៀបចំហើយនៅអូនគេរៀបចំហើយនៅសួរមើលយើងអង្គចាប់ដើមទៅសែនline កន្លែងសែនជុកខ្វាញ់ណាថ្ងៃនេះលោកតានៅទៅសែនជុកខ្វាញ់ឲ្យចាចាទៅទីស្រឡាញ់បានតែគាត់លក់ដីបានទៅសារដ្ឋមែនអូនហើយអូនឯងកាន់នេះមកកាន់ទូរស័ព្ទឲ្យបងមកព្រួយហ៎តោះនេះចៅកាន់ទូរស័ព្ទឲ្យតាແມ່បងប្អូនណាຢ່າច្រឡំមកបន្ទុំពងនេះក៏អាយក្រហមហ្នឹងបងប្អូននិយាយទៅផ្ទះនៅផ្សេងគ្នាទេបងប្អូនខ្ញុំជិះពី 6A ម្ដងស្រាប់តែអាយក្រហមដែរនេះនៅណាតោះចា៎ជម្រាបសួរពុកម៉ែបងប្អូនឥឡូវលោកតាហៀបចំចេញដំណើរទៅឲ្យធូបហ៊ុនឲ្យជួយថតរូបតាហ៊ុនបំចើតបំចើតអូនរណៃហត់យកទូរស័ព្ទមកគ្រឿងទៀតមកបោះតាហ៊ុនរណៃចាំប្រចាំងតាបងថតរូបតាស្លឹករណៃយកសកម្មភាពតាឲ្យជួយមកណាក់មកនេះចាំឲ្យនេះវាយខ្មោះនេះThank you.
ាត់ឆែកខ្លាំងណាឆែកខ្លាំងខាំពេលនេះអស់ខាំមិនទេទៅធ្វើទីកោតោទៀតដងឯងពីដងឯងយោតាមមកលោកយ៉ាងនេះមួយលោកមួយឥឡូវហាត់ត្រានេះម្ដងទៀតណាបាយអើអញឃើញតែ2ដង3ដងដល់ណាអូមានសួន2ដងហ្នឹងឯងសួនហ្នឹងWe're gonna make it.